ម៉ងនុនមកពីក្លឹបជីតមឿងនុនបាទបាទឥឡូវនេះលោកអាញាកដាលទេពស៊ីបថាកំពុងតែបាទប្រាប់ពីលក្ខខណ្ឌនៃការប្រកួតបាទបាទកីឡាករទាំងពីរស្ដាប់បានហើយបាទកំភ្លេចសប្តាហ៍ក្រោយយើងឈានចូលដល់ការប្រកួតខ្សែក្រវ៉ាត់បាទជុំទី4ជុំចុងក្រោយផងដែរបាទចាក់ក្រងត្រៀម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 គូអន្តរជាតិមិត្តភាពកម្ពុជានិងថៃទឹកទី1 round 1បាទទឹកទី1 round 1មកគូមិត្តភាពអន្តរជាតិទី1យើងទទួលបានជ័យជំនះមួយហើយគឺវឿនសវិនយកឈ្នះប៉មពេញដល់បន្ទុកចាំមើលគូអន្តរជាតិមិត្តភាពគូទី2រវាងធុនចន្ទាចំមួយនិងដេតជីតម៉ងណូននេះតើកម្ពុជាយើងអាចទទួលបានជ័យជំនះទៀតយ៉ាងណាបាទសូមទស្សនាតាមដានទាំងអស់គ្នាបាទបាទកពស់របស់គេគឺប៉ិនគ្នាបាទអេកហោ 1.67 គីវ 1.76 អាមើលទៅដូចជាមិនលើសគ្នាប្រហែលផងមើលពីកន្លែងខ្ញុំបានអធិប្បាយដល់ដូចប៉ិនគ្នាហើយក៏ស៊ីកពស់ម្លេះលោកគាត់ក្រោមរបស់ជីតម៉ងណូនបាទដេតបាទដេតដេតជីតបាទគាត់ស្ដាប់មកដេតគាត់ក្រោមចន្ទាទៀបស្ងមកចៃកទេសិនតាត់ឆ្វេងមកជើងរបស់ជីតម៉ងណូនដេតជីតម៉ងណូនដេតជីតជីតម៉ងណូននេះឈ្មោះក្លាប់ទេឈ្មោះគេឈ្មោះដេតបាទដេតអាដេតថៃក៏មានឈ្មោះដេតកម្ពុជានឹងក៏មានឈ្មោះដេតដែរសេរីសេរីគ្នាតាត់ឆ្វេងតាត់សងចន្ទាកណ្ដាប់ដៃស្ដាំដៃស្ដាំពីរដៃដេតជីតម៉ងណូនងួកបាទអត់បញ្ហាទេទឹកទី1ពេលវេលាក៏នៅយូរគួរសមដែរ1នាទីកន្លះទៀតណោះតាត់ឆ្វេងរបស់ចន្ទាតាត់ឆ្វេងសររបស់ជីតម៉ងណូនដេតជីតម៉ងណូនតាត់ក្រោមទេមង្គលខៀវចន្ទាតាត់លោកឆ្វេងកណ្ដាប់ដៃឆ្វេងស្ដាំរបស់ចន្ទាមក2 3ដៃមិញគ្រាន់បានដែរគួរសមតាត់ឆ្វេងរបស់ដេតលោកឆ្វេងរបស់ចន្ទាលោកមកដៃស្ដាំនេះចូលដល់ខ្លួនតាត់ឆ្វេងស្ដាំចន្ទាតាត់ឆ្វេងតាត់ស្ដាំវាយឆ្វេងស្ដាំអាកលៀតជាងហ្នឹងហើយឆ្វេងស្ដាំដេតជីតម៉ងណូនអាអត់អីទេបាទសូមជម្រាបទស្សនិកជនថាការប្រកួតគឺនៅក្នុងទឹកទី1ទេតាត់ក្រោរបស់ដេតយ៉ាឆ្វេងចន្ទាកែងបុកមួយអីឡោមួយមួយចន្ទាកំពុងតែសម្លឹងកូនដៅមើលកន្លែងណាដែរដេតសោយតែដេតជីតមកនោះនេះមិនធម្មតាទេគេលប់ឈ្នះជឿនយាយដែរយើងគេលោដែរតាត់ក្រោមចន្ទាវាយលើឆ្វេងស្នាមចន្ទាអូសម្រុកពេលស្នាមពេលស្នាមបាទដូចម៉ាស៊ីនដេរអញ្ចឹងញ៉ាកដាបបាយអើយអាចចាប់ទឹកចាប់ទឹកទី1ចាប់ទឹកមិត្តភាពកម្ពុជានិងថៃទឹកទី2 round 2
បាទទឹកទី2ដែរហើយសម្រាប់កីឡាករទាំងពីរបាទរវាងកីឡាករបាទឈីមុងនុនបាទជាមួយនឹងកីឡាករបាទធុនចន្ទាតកាប់គូរៀនឡើងជង្គង់រៀងខ្លួនជាប់ពូរេងដេតជីតបាទដេតជីតនេះឈ្មោះរបស់គេបាទមើងណត់នោះជាឈ្មោះក្លឹបរបស់គេឆ្វេងស្ដាំឆ្វេងស្ដាំរបស់ចន្ទាចន្ទាចូលអោបបាទក៏សូមផ្ញើរូបភាពនេះជូនដល់បងប្អូនថាកំពុងទស្សនានៅកន្លែងធ្វើការផងបាទបងប្អូនទាំងអស់បាទចូលរួមអភិវឌ្ឍកីឡាបាទទស្សនាបាទរៀងរាល់ថ្ងៃអាទិត្យសប្តាហ៍បាទឈប់សម្រាកផងបាទឥឡូវបន្តការប្រកួតនៅលើសង្វៀនបាទជាពិសេសបងប្អូននៅតំបន់តាខ្មៅបាទខ្ញុំឃើញចូលចិត្តមើលណាស់បាទតាមតំបន់ព្រៃហូឯតូកាហ្វេណែនណែនបាទបន្តការប្រកួតទៀតបាទលោកទេវស៊ីថាញែកអើចង់ផ្លិចញ៉ែឲ្យបងប្អូននៅតំបន់ក្រាំងយៅផ្លិចចង់ផ្លិចបាទទស្សនាកំសាន្តលេងបងប្អូននៅក្រាំងយៅចូលចិត្តទស្សនាការប្រកួតកីឡាបដាល់ឲ្យទទួលទទួលបាយ័នមានការគូកងការប្រកួតគាត់តាមតាមទស្សនារហូតបាទជាពិសេសបាទកងសុកកងលៀងឯនោះបាទបាទកងលៀងមេភូមិក្រាំងយៅហងបាទទស្សនាកំសាន្តលេងបាទឡំតកាប្រកួតទៀតចន្ទាដាចូលដាក់ដាចូលទូចូលទាត់ជើងក្រោមរបស់ចន្ទា2ជើងទូទាត់3ជើងម្ដាយទៀតជួអោបបាទធ្វើឲ្យដេតជីតនេះចង់យ៉ាប់តែអត់អីទេទាត់ឆ្វេងមួយរបស់ដេតជីតវាឆ្វេងមួយទៀតចន្ទាអោបចកេះជាប់ឡើងជង្គង់តេះតេះជាប់ពួររេងលោកអញ្ញាការាញែកបាទដេជីតប្រកូលគៀវទុនចន្ទៈនៅណាណាណាក៏ស្គាល់ដែរបាទបន្តការគូរៀតលោកអញ្ញាការាញែកមកកណ្ដាលសង្វៀនប្រកួតជាបន្តដើរចូលចន្ទៈដើរចូលចូលអត់មានខ្លាចញើទេមួយទាត់លើមួយទាត់ឆក់ជើងក្រោមឡើងជង្គង់មួយរបស់ចន្ទៈឡើងជង្គង់របស់ចន្ទៈឡើងបុកកំលើបាទដល់លើកីឡាករតៃតេជីតតេជីតថយតាត់ម្នាក់មួយជើងចាប់ទឹកទី2ទី3 Round 3បាទទឹកទី3ទៅហើយសម្រាប់កីឡាករទាំងពីរដល់ការប្រកួតដើរចូលវាយឆ្វេងម្ដាយរបស់ចន្ទៈតាត់ជើងក្រៅមួយបាទតាត់ឆ្វេងមួយរបស់ចន្ទៈតាត់ស្ដាំរបស់ចន្ទៈវាយស្ដាំនេះរបស់ចន្ទៈដើរចូលឡើងជង្គង់រៀងខ្លួនរៀងខ្លួនតាត់របស់ដេជីតដេជីតតាត់តាត់តាត់របស់ចន្ទៈតាត់តាត់តាត់ចន្ទៈតាត់តាត់អណានហើយតាត់ឆ្វេងតាត់ស្ដាំរបស់ចន្ទៈបាទដេជីតលែងចង់លើកកងឲ្យតាត់ដោយអត់ចង់ឈឺបាទតំឌឺមួយចន្ទៈថាតាអត់ឈឺចន្ទៈតាត់ទៀតចន្ទៈតាត់ទៀត
បាទជីនេះតាត់ត្រង់វាឆ្វេងបុកកាយរបស់ចន្ទៈកាយរបស់ចន្ទៈអោបជាប់ទៅជីនអោបជាប់ទួយកាត់បាទលោកនេះអញ្ញាកដាញេយោគាត់ជើងក្រោមមួយគាត់លើមួយគាត់ក្រោមអោបជាប់ទួយកាត់លោកអញ្ញាកដាញេបាទសូមសរសើរថ្ងៃនេះតាំងពីគូទី1រហូតដល់គូទី4នេះប៉ះជាយ៉ាងម៉េចទេគូទី1រហូតដល់គូទី3 5ទឹកពេញតតជើងក្រោមរបស់ចន្ទៈតតឆ្វេងវាយស្ដាំរបស់ចន្ទៈពីរដៃឆ្វេងស្ដាំស្ដាំមួយទៀតឆ្វេងមួយទៀតឆ្វេងមួយទៀតស្ដាំមួយទៀតរបស់ចន្ទៈអោបជាប់ដល់តតអាយ៉ាចន្ទៈវាយសើយតោះជើងជាប់បាទអត់ឲ្យដេតជីនេះឡើងជង្គង់បានទេដល់វាយពួរម្ដាយរបស់ចន្ទៈឆ្វេងម្ដាយរបស់ចន្ទៈឆ្វេងសងវិញរបស់ដេតជីបាទឌឺបាទគប់ប្រារគប់ធាក់ប្រាប់ការពារធាក់ទប់បាទលោកធាក់ចូលប្រាប់ការពារគៀគ្រៀរឡើងគង់រៀងខ្លួនដេជីតឡើងសងចូលដកលេបន្តិចថយដេជីតទាត់ឆ្វេងទាត់ស្ដាំរបស់ចន្ទៈពីរជើងបីជើងទាត់ឆ្វេងវាយស្ដាំអាមរៃទៀតអកាប់គូទៀតតាចូលបាទអ្នកទី2សង្ស័យថាបាន5ទឹកទៀតទេបាទតជើងក្រោមមួយទៀតបាទសង្ស័យហើយបាទមួយរហូតដល់គូទី3 5ទឹកវិញបាទ5ទឹកហើយបាទចប់ទឹកទី3រ៉ោនហ្វ័របាទទឹកទី4 round 4បាទចូលមកជាស្រ័យមិនទឹកទី5ទេទឹកទី4បាទចាឡំទឹកទី5បាទចង់ស៊ីដាច់អស់មកទឹកណែបង្គុលក្រហមធនចន្ទៈអ្នកបណ្ដាលមកពីក្លឹបក្រសួងកម្ពុជារៀបបង្គុលខៀវដិតជិតម៉ុងនុនអ្នកបណ្ដាលមកពីព្រះរាជាណាចក្រថៃមកពីក្លឹបជិតមឿងនុននេះឯងបាទបាទក៏សូមជម្រាបជូនដល់ទស្សនិកជនផងដែរបាទសម្រាប់ពេលនេះក៏សូមជម្រាបជូនថាសហព័ន្ធកីឡាប្រដាល់គុនខ្មែរបានធ្វើកំណែតម្រង់និងផ្អាកការងារដល់មន្ត្រីបច្ចេកទេសរូបណាដែលអសមត្ថភាពនិងប្រេះផ្ដាសមិនយកចិត្តទុកដាក់ក្នុងការងាររមុនបើកម្មវិធីប្រគល់គណៈកម្មការទាំងអស់តែបានរួមសេចក្ដីសន្យាមិនលំអៀងមិនថាការប្រគល់នោះជាមិត្តភាពឬខ្សែក្រវ៉ាត់នោះទេអញ្ចឹងក៏សូមជម្រាបជូនដល់ពុកម៉ែបងប្អូនដែលបានជាថាគឺមន្ត្រីបច្ចេកទេសយើងគឺនឹងធ្វើការបំពេញតួនាទីបាទយ៉ាងត្រឹមត្រូវជូនដល់ទស្សនិកជនទស្សនាតែម្ដងបាទទឹកទី4ទុនយន្តៈបាទពីនេះមិនទាន់ធ្វើអីគ្នាបានឡើយទេបើណាយើងបានបែកបែកចិញ្ចើមខាងឆ្វេងហើយបាទខាងស្ដាំបាទទុនយន្តៈមួយមួយយន្តៈក៏មិនហ៊ានចូលមកដៃស្ដាំចូលចុងងើមដេត
ថយមាត់ដៃស្នាមចូលក្នុងហើមមាត់ដៃឆ្វេងចំមកពេញតែម្ដងណាបាទមាត់ដៃមាត់ដៃបាយទឹកចាយឆ្វេងស្នាមក្រោះសេក្រៅមួយទៀតបាទអាចិតដិតចិត្តមកណោនេះលោបងគេរឹងមែនតើបាទមិនរឹងម៉េចហូបចៃដែនលប់ហូបទៅលប់ទៀតណាជើងមុនគេហូបចៃចៃដែនទៅលប់អើយើងអត់លេងសោយមួយបានទេចន្ទៈខាវឆ្វេងមួយដេតកិច្ចផត់ហើយហើយសិនតាន់មកជើងឆ្វេងអើយគុំស្គៀមបាទទុនចន្ទៈអត់បញ្ហានេះដើរចូលសងមកវិញ2 3 4ជង្គង់បាទនេះមែនចន្ទៈមកជើងមិញមិនអាចដែរបាទចន្ទៈនេះបើយើទៅអ្នកបដាទៅស៊ូបាទ5ទឹកចាំមើលមើលខាវឆ្វេងស្ដាំជង្គង់ស្ដាំកែឆ្វេងរបស់ដេតអូនពេញដែរបាទបើកអីក៏បើកយ៉ាងនេះចន្ទៈអាមកកែងឆ្វេងមិញគឺពេញពេញរបស់ដេតជាតិមកណូនចន្ទៈចូលទាត់ឆ្វេងវាយឆ្វេងសងឆ្វេងស្ដាំដូចគ្នាទាត់ឆ្វេងដេតឆ្វេងមកដៃសងមកវិញជង្គង់ស្ដាំចាប់គ្រាអញ្ញាកដាមកបែកហើយចន្ទៈជាទឹកដាច់ប្រន់ Final Round ដេតជីតមឿងនុនបាទទឹកទី5អោបគ្នាមួយមុននឹងបញ្ចប់ការប្រកួតប្រកួតគ្នាបន្តទៀតចន្ទៈចូលវាឆ្វេងស្ដាំឆ្វេងស្ដាំសັບយកសັບយកឆ្វេងស្ដាំឆ្វេងស្ដាំបាទដេតជីតអោបជាប់ទៅអត់កើតលោកអញ្ញាកដាញេតកាប់គួរទៀតដើរចូលឆ្វេងមួយធាក់មួយវាយឆ្វេងឆ្វេងស្ដាំឡាយគងឆ្វេងស្ដាំឆ្វេងស្ដាំឡាយគងមួយទៀតឆ្វេងស្ដាំឆ្វេងស្ដាំរបស់ចន្ទៈដេតជីតធឿអែតកើតអោបកចោលដើរចូលគាត់អាយ៉ាឆ្វេងស្ដាំឆ្វេងស្ដាំរបស់ចន្ទៈទៀតឆ្វេងស្ដាំឆ្វេងស្ដាំវាយលើវាយពោះអោបជាប់ធឿអែតកើតបាទមិនអាយដេតជីតហាក់មួយជើងរបស់ចន្ទៈតតរបស់ដេតជីតវាយឆ្វេងរបស់ចន្ទៈដកលៀមបន្តិចដេតជីតថយស្ទុះចូលវាយស្ដាមអាមដៃអោបជាប់ឡើងជង់ឡើងជង់បាទឡើងជង់ថើថើលោកកញ្ញាកដាញេចបន្តការប្រកួតទៀត1 2ឡើងជង់របស់ចន្ទៈអពុរិញធ្វើកើតលោកកញ្ញាកដាញេចតកាពុរិតបាទតតជើងក្រៅបាន2ជើងបាទដេជីនេះតតបានមួយជើងស្ដាំមកវិញឆ្វេងមកវិញឆ្វេងស្ដាំទៅស្ដាំរបស់ចន្ទៈអោបជាប់ឡើងជង់របស់ចន្ទៈឡើងជង់របស់មុងជីតមិនមែនឡើងនេះនេះក្បាច់ទល់បាទទល់ខ្លាចចន្ទៈឡាជង្គង់គាត់ជើងក្រៅរបស់ចន្ទៈគាត់ជើងក្រៅរបស់ចន្ទៈទៀតឡាជង្គង់របស់ចន្ទៈរុញអពូរិញធ្វើអាកើតលោកអញ្ញាករាញេតកាពូរិតចន្ទៈទូចូលអោបជាប់ឡាជង្គង់ឡាជង្គង់ថាតើលោកអញ្ញាករាញេទៀតThank you.
បន្តការគូរៀតដល់ជើងក្រោមរបស់ចន្ទៈក៏ប៉ុន្តែចន្ទៈស៊ូចូលអោបវាបានជង្គង់ថ្នមថ្នមតកាគូរៀតតាមជើងដេជីបឡើងជង្គង់ក្រោយរបស់ចន្ទៈបាទទូចូលចាប់ទឹកចាប់ទឹកទី5បាទចាប់ទឹកទី5ពីរគូសុទ្ធតែ5ទឹកបាទ4គូបាទខាងគេក៏ស្វិតខាងយើងក៏ស្វិតណាបាទបាទចាំមើលលទ្ធផលជាក់ស្ដែងបាទបានតែលើបង្គោលខៀវឬក្រហមអូខៀវឬបង្គោលក្រហមបាទទស្សនិកជនស្រែកខៀវក្រហមខៀវក្រហមបាទខ្ញុំអត់ដឹងដែរបាទចាំតែអាជ្ញាកណ្ដាលលើដៃខាងណាខាងក្នុងឆ្នាំអីកោខៀវកីឡាករឌីតជីបម៉ងណូឆ្នាំកីឡាករកម្ពុជាដោយពិនទុបាទកីឡាករថៃជាអ្នកទទួលបានជ័យជំនះជីបម៉ងណូឆ្នាំធុនចន្ទៈដោយពិនទុបាទ